សួស្តីអ្នកទាំងអស់គ្នាហើយនេះជាវីដេអូភាគបន្តពីថ្ងៃមុនដោយសារថ្ងៃមុនយើងបានសិក្សាអំពី indefinite article គឺមាន article a ហើយនិង an តែថ្ងៃនេះយើងនឹងបន្តដោយសិក្សាទៅលើ definite article គឺ article the ណាហើយថ្ងៃនេះយើងសិក្សា3ចំណុចសំខាន់ៗទី1និយាយអំពីនីយមន័យទី2ការប្រើប្រាស់ទូទៅនិងទី3គឺការប្រើប្រាស់សំខាន់ៗទាំង12ណាយើងប្រើ the បាន12យ៉ាងសំខាន់ៗតែឥឡូវយើងចូលទៅកាន់នីយមន័យទាំងអស់គ្នា the definite article the a u with singular and plural countable and uncountable noun to show that those noun refer to things or someone that is known or identified the mentioned nouns are specific or particular អញ្ចឹង kata article the នឹងគឺត្រូវបានប្រើជាមួយនឹងទាំងនាមរាប់បាននិងនាមរាប់មិនបានទាំង plural ទាំង singular គឺទាំងអឯកវចនៈទាំងពហុវចនៈ ដើម្បីបង្ហាញអំពីនាមដែលសំដៅទៅលើមនុស្សឬក៏នាមដែលសំដៅលើវត្ថុអ្វីមួយដែលបានគេស្គាល់ហើយនិងគេកំណត់អត្វសញ្ញាណហើយហើយនាមដែលបានរៀបរាប់ខាងលើហ្នឹងគឺជាលក្ខណាគឺចំពោះជាលក្ខណៈតែម្ដងអញ្ចឹងដកហ្នឹងគឺប្រើសម្រាប់ទាំង singular ទាំង plural ទាំងនាមរួមបានទាំងនាមរាប់បានហើយនាមដែលយើងសំដៅទៅលើគឺគេស្គាល់ហើយហើយគេកំណត់អត្វសញ្ញាណបានតោះឥឡូវយើងមើលឥឡូវ របៀបប្រើប្រាស់ article the ទាំងអស់នេះទី1គឺគេប្រើសម្រាប់ before unique things of person សម្រាប់វត្ថុឬក៏មនុស្សតែមួយដែលមានតែមួយឧទាហរណ៍ the moon is beautiful អញ្ចឹងគេប្រើពាក្យ the moon ព្រះច័ន្ទគឺស្អាតស្អាតអញ្ចឹងយើងប្រើពាក្យ the the moon ព្រោះព្រះច័ន្ទមានតែមួយអញ្ចឹងគេប្រើ the moon ទៀត the sun goes around the earth ព <oticality> ្រះអាទិត្យវិលជុំវិញផែនដីអញ្ចឹង the sun ហ្នឹងដោយសារព្រះអាទិត្យមានតែ1គេប្រាប់ the ណាហើយ the earth ផែនដីក៏យើងប្រាប់ the ដែរដោយសារផែនដីក៏មានតែ1មួយទៀត he is working with the government ក៏វត្ត <abnormal> គ <apo> ឺក <Jaristas> ំពុងធ្វើការជាមួយរដ្ឋាភិបាលអញ្ចឹង the government នេះដោយសាររដ្ឋាភិបាល នៅប្រទេសធម្មតាប្រទេសប្រទេសមួយគឺមានរដ្ឋាភិបាលតែមួយអញ្ចឹងយើងប្រើពាក្យ the government រីハចង់ក្រោយ the british prime minister is visiting china គឺថានាយករដ្ឋមន្ត្រីប្រទេសអង់គ្លេសគឺកំពុងទស្សនាកិច្ចនៅប្រទេសចិនអញ្ចឹងយើងប្រើពាក្យ the ដសារនាយករដ្ឋមន្ត្រីអង់គ្លេសគឺមានតែមួយរូបទេមិនដែលមានរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីពីររូបទេអញ្ចឹងយើងប្រាប់ the ណា ច <lima> ំណុចទី2យើងប្រើ article the សម្រាប់គឺ after you mention something or someone for the first time already អ Ch ញ្ចឹងគេប្រើ article the នៅពេលដែលយើងរៀបរាប់អំពីអ្វីមួយឬក៏អ្នកណាម្នាក់រៀបរាប់លើកទី1ហើយអញ្ចឹងលើកក្រោយគេប្រើ the ជាប់តែម្ដងឧទាហរណ៍ I saw a snake yesterday ខ្ញុំបានឃើញពស់មួយក្បាលកាលពីម្សិលមិញ the snake was very big ពស់ហ្នឹងគឺធំណាស់ ចឹងកាលណាយើងនិយាយលើកទី1យើងប្រើពាក្យ a snake ដល់ពេលយើងនិយាយតទៀតដោយសារយើងប្រើរួចហើយចឹងយើងដំបូងយើងប្រើ a snake ដល់ពេលរៀបរាប់ហើយម្ដងចឹងរៀបរាប់លើកទី2គឺជា the snake ពុះហ្នឹងគឺពុះណាពុះដែលយើងបានឃើញកាលពីម្សិលមិញ a snake កាលពីម្សិលមិញនេះចឹងលើពេលនិយាយលើកទី2និយាយលើកបន្តបន្តគេប្រើ the ហើយ the snake ចឹងមកមួយទៀតឧទាហរណ៍មួយទៀតយើងមើល i consult with earn optician ខ្ញុំបានប្រឹក្សាយោបល់ជាមួយនឹងពេទ្យភ្នែកម្នាក់អញ្ចឹងនិយាយលើកទី1រៀបរាប់លើកទី1គេប្រាប់ earn optician ដល់ពេលលើករាប់លើកយើងរៀបរាប់បន្តទៀត the optician was very kind ពេទ្យភ្នែកហ្នឹងគឺចិត្តល្អណាស់អញ្ចឹងយើងប្រាប់ the optician ដោយសារ optician ហ្នឹងគឺយើងសម្ដៅទៅលើលោកគ្រូពេទ្យដែលយើងបាន ទៅពិភាក្សាថ្ងៃមុននេះអញ្ចឹងរៀបរាប់លើកទី1អឺអឺនរៀបរាប់លើកទី2គេប្រើ the ដោយសារ the option នឹងសំដៅលើអ្នកដែលយើងទៅជួបថ្ងៃមុនហ្នឹងណាឥឡូវយើងមើលករណីការប្រើប្រាស់ article the ទី3គឺ before noun identified by phrases or clauses អញ្ចឹងយើងប្រើ the ពីមុខនាមដែលបានកំណត់អត្តសញ្ញាណឬបញ្ជាក់ណីដោយ clear ដោយ phrase ឬក៏ clause យើងមើល the box on my table is for you ប្រអប់នៅលើតុកខ្ញុំនឹងគឺសម្រាប់អ្នកឯងអញ្ចឹងយើងប្រើពាក្យ the box ដោយសារមាន fresh មួយនេះ fresh ដោយសារ fresh គឺជា clear ណាដែលមានកន្សោមនៃពាក្យជាច្រើនប៉ុន្តែអត់មានកិយាសព្ទទេប្រអប់នៅលើតុករបស់ខ្ញុំគឺសម្រាប់អ្នកអញ្ចឹងប្រអប់ប្រអប់មួយណានៅលើតុកខ្ញុំអញ្ចឹង clear នេះគឺបញ្ជាក់ន័យបន្ថែមវាវាប្រាប់យើងបន្ថែមថាប្រអប់មួយណា ប្រអប់នៅលើតុកខ្ញុំអញ្ចឹងប្រអប់នេះគឺជាលក្ខប្រអប់នៅលើតុកគឺវាជាលក្ខអញ្ចឹងវាប្រែ the box ទី2 The man who works with me can speak French បរស់ដែលធ្វើការជាមួយខ្ញុំអាចនិយាយភាសាបារាំងបានអញ្ចឹងវាឃើញមានឃ្លោះមួយគឺនេះឃ្លោះឃ្លោះគឺកន្សោមនៃពាក្យជាច្រើនហើយមានកិយាសព្ទ នេះគឺជា agitated clause ណាបរោះដែលធ្វើការជាមួយខ្ញុំខ្ញុំគូបន្ទាត់ពីក្រោយនោះគឺ clause អញ្ចឹងគេប្រាក់ the man បរោះបរោះណាបរោះដែលធ្វើការជាមួយខ្ញុំអញ្ចឹងជែកលាក់គឺសំដៅលើម្នាក់នឹងជែកលាក់អញ្ចឹងយើងប្រើ clause ហ្នឹងពីយើងប្រាក់ the បានណា the man ពូមាន clause មកបញ្ជាក់បរោះមួយណាបរោះដែលធ្វើការជាមួយខ្ញុំបន្តទៀត the house with colorful windows has fallen ផ្ទះ ដែលមានបងអួយពណ៌ចម្រុះហ្នឹងបានរលុំបាត់ហើយដួលរលុំបាត់ហើយអញ្ចឹងគេប្រាក់ the house ដោយសារអីយើងមាន fresh មួយ with colorful window ជាមួយនឹងដែលមានបងអួយចម្រុះពណ៌អញ្ចឹងផ្ទះមួយណាគឺផ្ទះដែលមានបងអួយពណ៌ចម្រុះអញ្ចឹងគេប្រាក់ the house បានដោយសារមាន fresh មួយបញ្ជាក់អញ្ចឹង the house ផ្ទះមួយណាផ្ទះមានបងអួយពណ៌ចម្រុះ អញ្ចឹងគឺវាជាក់លាក់គឺសំដៅលើផ្ទះមួយនឹងជាក់លាក់អញ្ចឹងគេប្រើ the house ចំណុចទី4យើងអាចប្រើ the សម្រាប់ comparative and superlative adjective ការប្រៀបធៀបគុណនាមណាឧទាហរណ៍ the stronger is the winner អ្នកខ្លាំងជាងគឺជាអ្នកឈ្នះអញ្ចឹងឃើញ the stronger នេះយើងប្រើ the ដោយសារនេះជាការប្រៀបធៀប comparative ឃើញមាន e or ក៏ទយមួយវិញទៀតគឺ superlative <laughs> adjective មើល everest It the highest mountain ភ្នំเอ ভারে សគឺជាភ្នំដែលខ្ពស់បំផុតហ្នឹងការប្រៀបធៀប superlative adjective the highest ភ្នំដែលខ្ពស់ជាងផុតហ្នឹងវាប្រាប់ the បាត់មួយទៀត we saw got the most interesting point យើងបានផ្លិចជ so, ំនួយដែលគួរឲ្យចាប់អារម្មណ៍បំផុតបាទហើយអញ្ចឹង the most interesting ជំនណ ដែលគួរចាក់អារម្មណ៍បំផុតអញ្ចឹងនេះគឺជាការប្រើទិពសុផេល ටි វអេជ티브យើងប្រើ the ណា the most ចំណុចទី5យើងប្រើ article the គឺនៅពីមុខនាមสมទៅណានៅពីមុខគុណនាមដែលដើរតួជានាមឧទាហរណ៍ the rich don't know how the poor live តើអ្នកមានមិនដឹងពីរបៀបដែលអ្នកក្ររស់នៅទេ ចឹង the rich នេះការប៉ិន rich នេះគុណនាមប៉ុន្តែវាដើរតួជានាមផងជាគុណនាមផងអញ្ចឹងយើងប្រាកដ the បានណាឲ្យតែគុណនាមដើរតួជានាមយើងប្រាកដពីមុខអត់ខុសទេ the rich អ្នកមានហើយ the poor ក្រវាคลายពីគុណនាមនាមហ្នឹងអូខេចំណុចបន្ទាប់ទៀត we must look after the elderly យើងត្រូវតែ look after ថែរក្សាណាមើលថែរក្សា ចាស់ជរា the elderly អញ្ចឹង elderly នេះគុណនាមវាខ្លាយដូចជានីមវាដើរតួបានពីរអញ្ចឹងយើងប្រាកដដឹកពីមុខឧទាហរណ៍ចំក្រោយ the blind have special memory ជនពិការភ្នែកមាន memory ល្អណាស់ពិសេសណាស់ memory ការចងចាំល្អអញ្ចឹង the blind នេះ blind នេះគុណនាមប្រែថាដែលងឹតដែលពិការភ្នែកអញ្ចឹងទៅតែនាមជនពិការភ្នែកណាប្រើបានទាំងគុណនាមទាំងនាមអញ្ចឹងយើងប្រាកដដឹកពីមុខ យើងចូលដល់កម្មចំណុចទី6ដែលយើងប្រ article the គឺសម្រាប់ some adverb phrase of time and place គឺសម្រាប់អឺក្លាយនេកិយាស័ព្ទដែលបង្ហាញអំពីពេលវេលានិងទីតាំងឬក៏ទីតាំងឧទាហរណ៍ I get up early in the morning ខ្ញុំក្រោកពីគេងលឿនលឿនពេលព្រឹកចឹងក្រោកលឿនណាពេលព្រឹកយើងប្រពី in the morning the morning in the morning ជា adverb phrase of time ណាជីក្លេរកិយាស័ព្ទបញ្បង្ហាញពីពេលវេលា in the morning she practiced the piano in the afternoon នាងសំលេងព្យាណូនៅពេលថ្ងៃត្រង់ we play football in the evening យើងលេងបាល់ទាត់នៅពេលល្ងាច they are walking in the rain ពួកគេកំពុងតែដើរនៅក្រោមភ្លៀង ដាល់កាត់ phleing អញ្ចឹងដាល់ក្រោម phleing in the rain អញ្ចឹងបង្ហាញអញ្ចឹង in the rain in the evening in the afternoon in the morning គឺបង្ហាញអំពី clear នៃកិរិយា clear នៃគុណកិរិយាស័ព្ទដែលបង្ហាញពីពេលវេលានឹងទីកន្លែងអញ្ចឹងយើងប្រាត់ the in the morning អីហ្នឹងដែរចំណុចទី7គឺយើងប្រើ article the នៅពីមុខ oceans សមុទ្រ sea ocean នឹងមហា ocean នឹងមហាសមុទ្រណា sea នេះគឺសមុទ្រ river ទន្លេរកទៅលេរ៉េអមនតជួរភ្នំជាងជាមួយឧទាហរណ៍ The Pacific ជាมหาสมุทร Pacific គេប្រាប់ the ពីមុខ The China Sea สมุทรจีนណាជាងគេប្រាប់ the ពីមុខដែរ The Mekong River ទន្លេ Mekong ជាងប្រាប់ the ទៀតនេះឈ្មោះរបស់ទន្លេ The Himalayas គឺជួរភ្នំ Himalayas ឬក៏យើងយើងមាន S នៅក្រោយរបស់សាជួរភ្នំពីភ្នំច្រើនហ្នឹងអញ្ចឹងដូចជា the krawang ជួរភ្នំក្រវ៉ាញ់យើងហ្នឹងអញ្ចឹងមាន S ដែរណា the krawang អញ្ចឹងប្រើឲ្យដល់ឈ្មោះមហាសមុទ្រឈ្មោះសមុទ្រស្ទឹងទន្លេនឹងជួរភ្នំក៏ប្រើមកចំណុចទី8គឺយើងនឹងសិក្សាអំពីការប្រើ article the សម្រាប់ក្រុម island គឺក្រុមនៃកោះបណ្ដុំកោះហើយបណ្ដុំកោះខ្លះអាចជា country អាចជាប្រទេសនេះឧទាហរណ៍ the philippines ប្រទេសហ្វីលីពីនជាងជាបណ្ដុំនៃកោះជាច្រើនប្រទេសហ្នឹង The Need the Line ប្រទេស Need the Line ជាបណ្ដុំនៃកោះដែរ The Caribbean's Island កោះ Caribbean អញ្ចឹងកោះហ្នឹងក៏បណ្ដុំនៃកោះច្រើនដែរទី9គឺយើងប្រើសម្រាប់ some country គឺប្រទេសមួយចំនួនហើយប្រទេសហ្នឹងភាគច្រើនគឺជាប្រទេសបណ្ដុំនៃរដ្ឋច្រើនមានរដ្ឋច្រើនគេប្រើ The វិមុខ The United Kingdom ឬក៏ The UK ចក្រភពអង់គ្លេសយ the united state ឬក៏ the us សហរដ្ឋអាមេរិក the union of soviet socialist republics <laughs> បាទគឺនេះគឺប្រទេសដែលជាសាធារសាធារណរដ្ឋសង្គមនិយមសហភាពសូវៀតអញ្ចឹងយើងអាចប្រដិពីមុខបានចំណុចទី10គឺប្រើសម្រាប់ប្រើ the នៅពីមុខចំណងជើងសភៅឬក៏ឈ្មោះ ទស្សនៈប ндай ឬកសែតឧទាហរណ៍ The History of Cambodia អញ្ចឹងចំណងជើងសិភৌនេះប្រវត្តិសាស្ត្រនៃកម្ពុជាអញ្ចឹងយើងប្រាចំណងជើងសិភৌយើងដាក់ The ពីមុខ The Phnom Penh Post <muchos> អញ្ចឹងយើងប្រា The ដសារ Phnom Penh Post ជាឈ្មោះរបស់ទស្សនៈប ндай ឧទជាឈ្មោះរបស់កសែតកសែត Phnom Penh Post យើងប្រា The ពីមុខមួយទៀត The Angkor Thom អញ្ចឹងជាឈ្មោះរបស់ទស្សនៈប ндай Angkor Thom យើងដាក់ The ពីមុខដែរចំណុចទី11គឺយើងប្រើសម្រាប់ឈ្មោះ របស់កប៉ាល់ឬក៏យន្តហោះអញ្ចឹងយើងប្រាប់ដឹកពីមុខដូចគ្នា The Savann Macha is a cargo ship from Phnom Penh to Siem Reap អញ្ចឹង Savann Macha គឺជាកប៉ាល់ដឹកទំនិញពីភ្នំពេញទៅសៀមរាបអញ្ចឹង Savann Macha គេប្រាប់ដឹកពីមុខប្រເວឈ្មោះរបស់កប៉ាល់មួយទៀត The Blue in 787 Ewan out the fast planes យីថា យន្តហោះ Boeing 787ហ្នឹងគឺជាយន្តហោះមួយក្នុងចំណោមយន្តហោះលឿនលឿនប្រភេទយន្តហោះលឿនអញ្ចឹង the Boeing ហ្នឹងគឺជាឈ្មោះរបស់យន្តហោះយើងប្រាប់ the ពីមុខយើងចូលទៅកាន់ចំណុចទី12យើងប្រាប់ article the គឺសម្រាប់ invention and ឬក៏ species សម្រាប់ការបង្កើតថ្មីឬក៏ប្រភេទនៃអ្វីមួយប្រភេទថ្នាក់នៃសត្វអីយ៉ាងទៅទេហោះ The TV is invented by Philo Taylor Farnsworth ច <try> ឹងគេថាទូរទស្សន៍ត្រូវបានបង្កើតឡើងដោយលោក Philo Taylor Frankfurt នេះអញ្ចឹងវាប្រាប់ពាក្យ The TV ដែលជាឈ្មោះរបស់បង្កើតថ្មីណាជាជា Invention ជារបស់ឆ្នៃដែលគេឆ្នៃប្រឌិតបានឡើងមួយទៀតឧទាហរណ៍ The Facebook is founded by Mark Zuckerberg ចឹងគេថា Facebook គឺត្រូវបានបង្កើតឡើងដោយលោក Mark Zuckerberg អញ្ចឹងយើងប្រាប់ពាក្យ the facebook ពុវិជាការបង្កើត na invention មួយទៀតយើងមើលឧទាហរណ៍នេះ the tiger is in danger endanger ចាឬក៏ extinction ក្លាសัตว์ក្លាគឺស្ថិតនៅក្នុងប្រភេទដែលកម្រហើយក៏ចិត្តដាច់ពួយ extinction ហ្នឹងផុតពូជណាអញ្ចឹង the tiger ហ្នឹងជាក្លាគេសម្ដៅលើក្លាទេជាក់លាក់គឺក្លាជាប្រភេទ species ជាប្រភេទជាថ្នាក់នៃសត្វមួយទៀត the dog the dog is a faithful animal ដែលសត្វឆ្កែគឺជាសត្វដែលស្មោះត្រង់មកក្បាលអញ្ចឹងសត្វឆ្កែវាជាប្រភេទណាប្រភេទដែលសត្វដែលស្មោះត្រង់អញ្ចឹងវាជា species អូខេអញ្ចឹងយើងសង្ខេបឡើងវិញមក article the ត្រូវបានគេប្រើទាំង singular plural countable and uncountable noun អញ្ចឹង article the នឹងប្រើទាំងនាមរាប់បានរាប់មិនបានទាំងឯកវចនៈនិងពហុវចនៈ ហើយកាលណាគេប្រើ the the is used before noun that are known or identify and those noun are specific or particular ចឹងគេប្រើ article the នៅពីមុខនាមដែលគេស្គាល់នាមហ្នឹងគេស្គាល់ហើយគឺក៏គេកំណត់អត្តសញ្ញាណហើយហើយហើយនាមទាំងអស់ហ្នឹងគឺជានាមដែលជាក់លាក់ហើយចំពោះមានថាគេប្រើ the គឺសម្រាប់នាមហ្នឹងគេស្គាល់ហើយគេសំដៅលើនាមមួយណាគេដឹងថានាមមួយហ្នឹងឥឡូវយើងមើលការប្រើប្រាស់ទាំង12វិញ ទី1គេប្រើសម្រាប់វត្ថុឬក៏មនុស្សដែលមានតែម្នាក់ទី2គេប្រើសម្រាប់បត៌កពីយើងរៀបរាប់របស់ឬមនុស្សណាមួយលើកដំបូងហើយពេលដែលរៀបរាប់បត៌កតិចគេប្រើទី3គេប្រើពីមុខនាមដែលកំណត់អតកសញ្ញាណឬបញ្ជាក់ន័យបន្ថែមដោយ fresh ឬក៏ clause ទី4គេប្រើសម្រាប់ការប្រៀបធៀបគុណនាម comparative និង superlative adjective ទី5គឺប្រើពីមុខនីអពី គេប្រើ the នៅពីមុខគុណនាមដែលដើរតួជំនាមទី6គឺប្រើសម្រាប់អឺ adverb phrase of time ឬក៏ place គឺសម្រាប់ clear នៃគុណកិរិយាស័ព្ទដែលបញ្ជាក់ពីពេលវេលាឬក៏ទីកន្លែងទី7គឺគេប្រើពីមុខមហាសមុទ្រសមុទ្រស្ទឹងទន្លេឬក៏ជួរនៃភ្នំទី8គេប្រើ the នៅពីមុខក្រុមនៃកោះឬក៏ក្រុមនៃកោះក្នុងអាជីវកម្មប្រទេសណា ទី8គេប្រើនៅគេប្រើ article the នៅពីមុខប្រទេសមួយចំនួនដែលមានរដ្ឋជាចារនៅយ៉ាងទៅទី9គឺគេប្រើនេះដល់ទីនេះពីមុខចំណងជើងសព្ទគេប្រើ the ហើយគេប្រើ the ពីមុខឈ្មោះនៃទស្សនាបដីឬក៏កខ្សែតហើយទី11នេះគេប្រើសម្រាប់គេប្រើសម្រាប់ឈ្មោះនៃក្បាលឬក៏យន្តហោះ ហើយចុងក្រោយគឺគេប្រ article the គឺសម្រាប់ invention ការច្នៃបដិបត្តិឬក៏ species ប្រភេទនៃភាសានេះចំណាត់ថ្នាក់អីហ្នឹងទៅអរគុណច្រើនហើយវីដេអូបន្ទាប់គឺយើងនឹងសិក្សាអំពី zero article គឺអត់មាន article ទេអញ្ចឹងយើងបានសិក្សា a an the អញ្ចឹងមួយទៀតចុងក្រោយវីដេអូបន្ទាប់នឹងសិក្សាអំពី zero article ដែលអត់មាន article តាគេប្រើប្រាស់យ៉ាងដូចមកនេះអញ្ចឹងគំពេញតាមດ້ານទស្សនៈទាំងអស់គ្នាអរគុណជម្រាបលា